មកបងប្អូនទាំងអស់គ្នាមកស្ដាប់អាទំពេកអត់ខួរស្លន់និងសន្តិភាពវានិយាយតិចមើលបងប្អូនទាំងអស់គ្នាហ្នឹងហើយកម្រិតពួកអ្នកចេះដឹងនៅក្នុងសម័យសន្តិភាពហ្នឹងហើយស្ដាប់ទៅបងប្អូនទាំងអស់គ្នា ចង់និយាយថាអញ្ចេះចង់ដកតាហ៊ាន PM ប៉ូលីសចេញពីប្រទេសខ្មែរអស់ទៀតក៏ប្រទេសខ្មែរអត់មានអត់មានបាត់ទៅណាដែរណាអត់មានបាត់ទៅណាទេមិនភ័យទេណាពួកក្រុមពួកអស់ហែងហ្នឹងខំប្រឹងធ្វើការទៅដើម្បីសន្សំលុយទៅណាខំប្រឹងធ្វើការទៅវាល្អជាងណា ចង់និយាយតែចេះអញផ្ដាំផ្ញើទៅឯងវិញអញអត់មានភ័យអត់មានស្លន់ស្លោជាមួយនឹងឯងទេចង់និយាយចឹងណាអឺហើយអ្វីដែលអញបារម្ភនោះអញខ្លាចកម្ពុជាកណ្ដាលហ្នឹងខ្លាចទៅជាកម្ពុជាក្រោមទី2ណាព្រោះអីកម្ពុជាអត់មានបាត់តាណាទេអឺចង់និយាយចឹងថ្ងៃមើលកម្ពុជាក្រោមមកមានបាត់តាណាកម្ពុជាក្រោមនៅតែកម្ពុជាក្រោមចឹងប្រហែល21ខេត្តនៅ21ខេត្តចឹងហើយកម្ពុជាកណ្ដាលនេះមានប្រហែល25ខេត្តឥឡូវអឺវានៅតែ25ខេត្តហ្នឹងគ្រាន់ថារស់ក្រោមអាណានិគមរបស់គេអាឡប់បើឯងឡប់ទេធ្វើចាញ់ដាក់ក្បាយមកកញ្ញបាក់រត់ទៅពេទ្យមិនទាន់លើក្បាលអត់សក់ហ៎មកកញ្ញផុងអាលាលើអាបភ្លើបើឯងភ្លើទេកុំមកនិយាយនិយាយលប់លប់គ្មានដឹងខ្យល់អីសោះម៉ែអាខួអត់ក្បាលអឺច្រឡំអាក្បាលអត់ខួដាច់ខ្យល់អញ្ចឹងអញ្ចឹងអីចេះយកមកនិយាយដែរនិយាយមែនហ៎ហើយចូលមើល comment ខ្លួនឯងមើលហ៎ឯងមានហ៊ានមើល comment ទេនិយាយមែន100 comment មានតែគ្នាគ្នាឯងបានអ្នកនេះ4 10នាក់ចុះសល់ប្រហែល90 comment ទៀតជេរឯងហើយអត់មានឆ្លើយតបមួយគេរួចផងអញនិយាយមែនគេជេរឯងឡើងគាំងស្បូនម៉ែឯងម៉ែអាលតំណើបគ្មានដឹងខ្យល់អីនិយាយមកឯងចង់បាត់មិនបាត់ទេចង់និយាយចឹងមកឯងនេះដើម្បីទៅរស់ទេឯងហើយមកផ្ដាំផ្ញើអីឲ្យអញធ្វើការទៅខំប្រឹងសំលុយទៅហេអាគេបាញ់ហ៎និយាយនឹងនិយាយទៅខ្លួនឯងទៅហ៎ខំទៅខ្លួនឯងទៅមកចាំមកផ្ដាំផ្ញើអញអ្នកក្រៅប្រទេសមកអីគេខំប្រឹងធ្វើការសំលុយទៅធ្វើការឪឯងអញរាល់ថ្ងៃ DC មែន Talo. Sorry, sorry.